សំណាងសំណាងមកពីពាក្យថាសាងបើសាងល្អនាំឲ្យមានសំណាងល្អបើសាងអាក្រក់នាំឲ្យមានសំណាងអាក្រក់សេចក្តីសុខចម្រើនជាលទ្ធផលនៃអំពើល្អនិងការតស៊ូប្រឹងប្រែងរបស់អ្នកកន្លងមកជួបរឿងល្អជាផលនៃបុណ្យរបស់អ្នកមិនមែនជារឿងចៃដន្យទេតែសូមកុំភ្លេចខ្លួនកុំភ្លើតភ្លើនត្រូវប្រឹងសាងល្អបន្ថែមឡើងតែបើជួបរឿងមិនល្អវាជាលទ្ធផលនៃអំពើអាក្រក់ដែលអ្នកបានសាងពីមុនមកសូមកុំមួម៉ៅកុំខឹងកុំបន្ទោសអ្នកណាអីផលកម្មរបស់យើងទេរៀនទទួលស្គាល់ការពិតថារឿងវាបានកើតឡើងទៅហើយរួចប្រឹងដោះស្រាយទៅមួម៉ៅទៅក៏មិនដឹងបានផលអីមកវិញរឿងមិនល្អជាផលនៃបាបចាស់រីឯការខឹងមួម៉ៅជាបាបថ្មីដែលធ្វើឲ្យរឿងរ៉ាវកាន់តែអាក្រក់ឡើងបាបចាស់បានឲ្យផលខ្លះហើយអ្នកក៏បានធូរស្បើយពីបាបនោះខ្លះហើយដែរចូលព្យាយាមសាងល្អឲ្យបានច្រើនឡើងវិញសំណាងល្អនឹងកើតមានដល់អ្នកមិនខាន។